តើអ្នកស្ដាប់ឆ្ងល់អត់ថាច្បាប់ប្រទេសកម្ពុជាយើងចេញមកពីណាការបង្កើតច្បាប់ជារឿងស្មុគស្មាញបន្តិចនិងមានអង្គការពាក់ព័ន្ធជាច្រើនប៉ុន្តែថ្ងៃនេះយើងនឹងលើកយកដំណាក់កាលបង្កើតច្បាប់មកនិយាយដោយសង្ខេបដំបូងក្រសួងនិងមន្ទីរស្ថាប័នពាក់ព័ន្ធធ្វើសេចក្តីព្រៀងច្បាប់និងដាក់ស្នើទៅគណៈកម្មាធិការអន្តរក្រសួងដើម្បីពិនិត្យនិងកែសម្រួលមុននឹងបញ្ជូនទៅគណៈរដ្ឋមន្ត្រីបន្ទាប់មកសេចក្តីព្រៀងច្បាប់នោះត្រូវបានដាក់ជូនគណៈកម្មាធិការអចិន្ត្រៃយ៍សភានឹងធ្វើការកែសម្រួលឡើងវិញដោយគណៈកម្មាធិការជំនាញក្រោយពីសេចក្តីព្រៀងច្បាប់បានបញ្ជូនទៅរដ្ឋសភានឹងទទួលបានការអនុម័តក្នុងអង្គប្រជុំរដ្ឋសភារួចមកសេចក្តីព្រៀងច្បាប់ត្រូវបានបញ្ជូនទៅព្រឹទ្ធសភាដើម្បីទទួលការត្រួតពិនិត្យម្ដងទៀតសេចក្តីព្រៀងច្បាប់នោះត្រូវបានបញ្ជូនទៅវិញទៅមករវាងព្រឹទ្ធសភានិងរដ្ឋសភារហូតដល់ការកែប្រែចុងក្រោយបានទទួលការអនុម័តពីសភាទាំងពីរបន្ទាប់មកទៀតក្រុមប្រឹក្សាធម្មនុញ្ញនឹងពិនិត្យមើលថាតើសេចក្តីព្រៀងច្បាប់នោះមានធម្មនុញ្ញភាពឬនៅចុងក្រោយព្រះមហាក្សត្រត្រូវឡាយព្រះហស្ថលើសេចក្តីព្រៀងច្បាប់ហើយវានឹងក្លាយជាច្បាប់ពិតប្រាកដមួយសង្ឃឹមថាអ្នកទាំងអស់គ្នាយល់អំពីការបង្កើតច្បាប់បានច្រើនជាងមុន